ថ្ងៃនេះជិះមើលពីទិដ្ឋភាពជំវិញនៅក្នុងគម្រោងរបស់យើងបងប្អូនបាទមើលពីការរស់នៅរបស់អតិថិជនបាទនេះគឺសុទ្ធសឹងតែជាអឺទីតាំងដីអតិថិជនដែលគាត់បានសាងសង់ជារបងបាទព័ទ្ធជំវិញដីរបស់គាត់ណាបងប្អូនបាទហើយនេះគឺជារដូវវស្សាបាទរដូវវស្សាគឺនៅខាងក្រោមនេះគឺអត់មានលិចទឹកទេបងប្អូនបាទបាទមានលិចទឹកទេណាបាទបងប្អូនប្រជាពលរដ្ឋយើងក៏ដូចជាអតិថិជនដែលគាត់មកសាងសង់តាំងទីលំនៅថ្មីថ្មីហ្នឹងគឺគាត់អាចរស់នៅបានបាទព្រោះដីតម្លៃនេះគឺ1ឡូ3500 3500នេះគឺស័ក្តិសមបំផុតបាទតម្លៃធូរថ្លៃមែនទែនបាទស័ក្តិសមសមល្មមសម្រាប់ការរស់នៅសម្រាប់អ្នកដែលអត់គឺគាត់បានដីប៉ុណ្ណេះនៅគឺគាត់ត្រេកអរខ្លាំងបងប្អូនបាទបានដី1ឡូ2ឡូប៉ុណ្ណេះគាត់អាចសាងសង់ជាខ្ទមជាផ្ទះរស់នៅសមល្មមបាទសម្រាប់ជីវភាពរបស់គាត់បាទនៅខ្លះគាត់មិនប្រាថ្នាអីច្រើនទេបាទគាត់ចង់បានតែដី1ឡូ2ឡូហ្នឹងសម្រាប់រស់នៅបាទឲ្យក្រុមគ្រួសារគាត់រស់នៅមានភាពកក់ក្ដៅហ្នឹងគឺគាត់អឺសមល្មមហើយបងប្អូនបាទបាទហើយកន្លែងនេះគឺជាទីតាំងចាក់លូបាទនៅក្នុងគម្រោងយើងខ្ញុំតែម្ដងបាទបងប្អូនបាទដោយសារតែយើងនៅខ្វះប្រព័ន្ធលូច្រើនបាទអញ្ចឹងយើងនៅបន្តបាទចាក់ប្រព័ន្ធលូបន្ថែមទៀតដើម្បីសម្រួលនៅក្នុងការបង្ហូរទឹកបាទព្រោះរដូវវស្សាគឺទឹកច្រើនបងប្អូនទឹកច្រើនអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងក៏ត្រូវការលូបង្ហូរទឹកដើម្បីបញ្ជៀសបាទបញ្ជៀសផ្លូវទឹកដើម្បីឲ្យកុំឲ្យមានការលិចលង់បងប្អូនបាទបាទហើយនេះគឺជាទិដ្ឋភាពទាំងស្រុងនៃការរស់នៅរបស់អតិថិជននៅក្នុងគម្រោងរបស់យើងបងប្អូនបាទបងប្អូនបានឃើញស្រាប់ហើយនេះគឺជាទីតាំងដែលអតិថិជនយើងគាត់ធ្វើរបងបាទដាំតំណែតំណាំអីផ្សេងផ្សេងបាទដាក់កញ្ចុះដាក់អីអង្គុយលេងនៅក្នុងគម្រោងដីរបស់គាត់ជាងបងប្អូនបាទបាទបានតែប៉ុណ្ណេះទៅគឺមិនបាច់ប្រាថ្នាអីច្រើនទេបងប្អូនបាទសម្រាប់អ្នកដែលអត់គាត់បានដីតែ1ឡូ2ឡូដើម្បីរស់នៅហ្នឹងគឺសំបាទសំរុំបំផុតតែម្ដងបាទហើយនេះតែអតិថិជនរបស់យើងបងប្អូនអតិថិជនរបស់យើងបាទគាត់ធ្វើនៅប៉ុណ្ណេះឯងបាទផ្ទះម៉ូតកពើ5បាទក្បាល4ក្បាល5បដោយ12ម៉ែត្រ13ម៉ែត្រហ្នឹងគឺនិយាយទៅគឺមិនចាំបាច់មានអីច្រើនទេបងប្អូនបាទហើយដីក៏មិនច្រើនដែរបាទដីតែ1ឡូ2ឡូទេបាទដីតែ1ឡូ2ឡូទេគឺអាចសាងសង់លំនៅឋានរស់នៅបានហើយបងប្អូនបាទបាទហើយដូចនេះអីគឺអតិថិជនយើងគាត់ធ្វើរបងនេះបាទនេះប្រហែលជាអាចធ្វើផ្ទះធ្វើអីនៅក្នុងនេះទៀតបងប្អូនដីនេះដីគាត់នេះគឺដីកែងបាទដីកែងស្អាតមែនទែនបាទដីកែងបាទធ្វើរបងបាទបេតុងព័ទ្ធជុំវិញដីរបស់គាត់បាទនោះមានបន្ទប់ទឹកមានអីនៅក្នុងដីរបស់គាត់ទេបងប្អូនបាទនេះគឺចុះបាទកញ្ចុះចុះសង្កសីបាទបាទអញ្ចឹងគឺយើងមានតែប៉ុណ្ណេះទៅគឺមិនបាច់ទៅអីច្រើនទេបងប្អូនមានដីលំហែមួយបាទបើបងប្អូនអត់ដែលអត់ខ្លាំងបំផុតបងប្អូនធ្វើការបងរំលោះតែ1ឡូ2ឡូទៅធ្វើផ្ទះរស់នៅសមរម្យធ្វើជាខ្ទមធ្វើជាអីនៅទៅបាទដាំតំណែតំណាំអីតិចតួចនៅក្នុងដីរបស់យើងទៅគឺយើងអាចរស់នៅបានណាបងប្អូនបាទបាទហើយទីតាំងដីរបស់យើងគឺស្អាតជាបងប្អូនស្អាតមែន បាទមានដាំដើមឈើមានអីតាមបណ្ដោយផ្លូវបាទចាក់ក្រាលប្រព័ន្ធផ្លូវថ្មមិចបាទជូនអតិថិជនទៀតបាទហើយនៅក្នុងគម្រោងរបស់យើងក៏យើងមានបំពាក់សូឡាដែរបងប្អូនបាទបំភ្លឺនៅពេលយប់បាទហើយបកគោភ្លើងអីគឺនេះសុទ្ធសឹងតែជាប្រព័ន្ធភ្លើងរដ្ឋបងប្អូនបាទប្រព័ន្ធភ្លើងរដ្ឋអញ្ចឹងគឺការរស់នៅគឺអត់ខ្វះខាតទេបាទមានអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់មានទឹកស្អាតប្រើប្រាស់បាទមានប្រព័ន្ធលូបង្ហូរទឹកបាទមានប្រព័ន្ធផ្លូវសម្រាប់ការធ្វើដំណើរគឺល្អមែនទែនបងប្អូនល្អមែនទែនបាទហើយកាលនោះគឺផ្ទះ Sky Bar បងប្អូនគេធ្វើ Sky Bar នៅក្នុងទីតាំងដីរបស់គាត់ណាបងប្អូនស្អាតមែនទែនហើយដាំដើមឈើដាំអីតំណែតំណាំសាច់ឈើហូបផ្លែនោះបងប្អូនបាទបាទសាច់ឈើហូបផ្លែនោះបាទល្អមែនទែនហើយនេះផ្ទះម៉ូតនេះគេហៅម៉ូតបាទស្តៀងកាពើ5ប៉ុន្តែមានឡៅទឿបាទមានឡៅទឿកន្លះសន្លឹកបងប្អូនផ្ទះនេះបាទបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលលោកអ្នកមិនទាន់ជាមានដីមានផ្ទះជាទ្រព្យផ្ទាល់ខ្លួនបាទចង់ធ្វើការបង់រំលោះយើងបង់ជាមួយក្រុមហ៊ុនរបស់យើងមួយខែតែ50ដុល្លារទេក្នុង1ឡូបងប្អូនបាទបងប្អូនយក2ឡូយើងបង់តែ100ដុល្លារទេណាបាទបាទយើងបង់ជាមួយក្រុមហ៊ុនរបស់យើងចន្លោះពី18ខែទៅ24ខែបាទតើមិនគិតការប្រាក់ទេបងប្អូនបាទអញ្ចឹងឆាប់រុះរាន់ឡើងណាបាទតន់យើងមានតម្លៃដីធូរថ្លៃ3500 4000 4500នេះគឺស័ក្តិសមបំផុតសម្រាប់ការរស់នៅបាទមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងប្រព័ន្ធលូបង្ហូរទឹកប្រព័ន្ធផ្លូវថ្មមិចបាទធ្វើដំណើរបានងាយស្រួលបាទនេះគឺជាកន្លែងនេះកន្លែងអតិថិជនយើងគាត់ចិញ្ចឹមចង្រិតបាទគាត់ចិញ្ចឹមចង្រិតបងប្អូនបាទអានេះរោងចង្រិតរបស់គាត់បាទបាទដីនេះធំមែនទែនបងប្អូនដីធំមែនទែនដល់រោងចង្រិតនោះបាទចិញ្ចឹមចង្រិតនៅក្នុងបាទដើម្បីលក់បងប្អូនល្អមែនទែនបាទជិះឡើងចិត្តកន្លះម៉ោងហើយបាទជិះអត់ទាន់អស់ទេអត់ទាន់ជុំទេបាទផ្ទះតែជនយើងគឺច្រើនមែនទែនគាត់រស់នៅប្រដាក់គ្នាបាទគឺច្រើនមែនទែនបងប្អូនណាបាទចឹងកុំភ្លេចរត់រន់មកណាបាទតម្លៃដីគឺធូរថ្លៃទេបាទ3500បាទបងផ្ដាច់បាទបងរំលោះតែ4500ទេបាទអញ្ចឹងកុំភ្លេចធ្វើការតំណែងតំណងមកណាបាទតាមរយៈលេខទូរស័ព្ទឬក៏ account Facebook របស់ក្រុមការងារយើងខ្ញុំបាទ